អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីហួចិនប្តីតាញ់ពស់វែកមកលេងឲ្យទៅចឹកសម្លាប់ប្រពន្ធខ្លួនឯងរហូតដល់ពីរដងក្នុងគោលបំណងដើម្បីចាតើមូលហេតុអ្វីបានជាដល់ថ្នាក់ធ្វើបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព័ត៌មានប្រទេសឥណ្ឌាយោងតាមសារព័ត៌មាន World of Birds បានចុះផ្សាយថាករណីនេះបានកើតឡើងនៅក្នុងក្រុងអាន់ឆែលរដ្ឋគីរ៉ាឡាភាគខាងត្បូងនៃប្រទេសឥណ្ឌាបុរសជាប្តីម្នាក់ចង់បានប្រពន្ធថ្មីនិងចង់ប្រមូលទ្រព្យសម្បត្តិទាំងអស់ផងនោះត្រាប់តែបែកគំនិតទៅទិញពស់វែកមួយក្បាលយកទៅលេងក្នុងផ្ទះឲ្យជឹកប្រពន្ធលើកទី1ប្រពន្ធមិនស្លាប់ក៏ទៅទិញពស់វែកមួយក្បាលទៀតយកទៅលេងក្នុងផ្ទះជាលើកទី2ប្រពន្ធក៏ត្រូវពស់វែកចឹកឲ្យស្លាប់ដោយបំណងប្រាថ្នាបុរសជាប្តីមានឈ្មោះថាសូចាចអាយុ27 ឆ្នាំមានប្រវត្តិរស់នៅក្នុងគ្រួសារក្រីក្រមួយបច្ចុប្បន្នជាបុគ្លិកធនាគារចំណែកឯស្ត្រីជាប្រពន្ធមានឈ្មោះថាយុតអារ៉ាអាយុ 25 ឆ្នាំជាកូនអ្នកមានជីវភាពគូសាមញ្ញកាលពីមួយឆ្នាំមុនប្តីប្រពន្ធមួយគូនេះបានរៀបការជាមួយគ្នាតាមប្រពៃណីឥណ្ឌាដោយគ្រួសារខាងស្រីដែលជាអ្នកមានជីវភាពគូសំនោះបានជូនថ្លៃបណ្ដាការជាកាក់មាសចំនួន100កាក់រថយន្តថ្មីមួយគ្រឿងនិងលុយប្រមាណជា 500,000 រូបីលុយឥណ្ឌាស្មើនឹង 1592 ដុល្លារអាមេរិកដល់កូនកំឡោះហើយបន្តពីរៀបការរួចទ្រព្យសម្បត្តិទាំងនេះត្រូវរក្សាទុកជាទ្រព្យរួមនៅក្នុងផ្ទះផងដែរ បើទោះជាពេលនេះមានកូនមួយទៅហើយក្តីតែបុរសជាប្តីឈ្មោះសូចាញហាក់នៅតែមិនពេញចិត្តប្រពន្ធខ្លួនតរតែសោះហើយតែងមានគំនិតចង់សម្លាប់ប្រពន្ធដើម្បីប្រមូលទ្រព្យសម្បត្តិទៅរៀបការជាមួយនារីម្នាក់ផ្សេងទៀតលុះមកដល់ថ្ងៃទី 22 ខែមេសាកន្លងទៅនេះបុរសជាប្តីបានសម្រេចចិត្តទៅទិញពស់វែកមួយក្បាលក្នុងតម្លៃ 5,000 រូបីស្មើនឹង 65.92 ដុល្លារអាមេរិកនឹងយកទៅលេងក្នុងផ្ទះដើម្បីឲ្យចឹកសម្លាប់ប្រពន្ធតែសំណាងល្អពេលនោះគ្រូពេទ្យអាចជួយសង្គ្រោះជីវិតស្ត្រីជាប្រពន្ធតាន់ពេលវេលាលុះក្រោយមកទៀតនៅថ្ងៃទី 6 ដើមខែឧសភានេះបុរសជាប្តីបានទៅទិញពស់វែកមួយក្បាលផ្សេងទៀតក្នុងតម្លៃដដែលយកទៅដាក់ក្បែរប្រពន្ធពេលកំពុងដេកលក់ហើយនៅពេលព្រឹកថ្ងៃទី 7 ខែឧសភាស្ត្រីជាប្រពន្ធត្រូវបានគេប្រទះឃើញដេកស្លាប់នៅលើគ្រែដេកនោះក្រោយពេលកើតហេតុដោយមានការសង្ស័យទៅក្រុមគ្រួសារខាងស្ត្រីរងគ្រោះប្តឹងប៉ូលីសឲ្យជួយស៊ើបអង្កេតហើយថ្មីៗនេះទៅប៉ូលីសឥណ្ឌារកឃើញការពិនគឺបុរសជាប្តីជាអ្នករៀបចំគម្រោងសម្លាប់ប្រពន្ធបែបនេះក៏ចាប់ខ្លួនក៏សាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីកាត់ទោសតាមផ្លូវច្បាប់ចាដោយសារតែចង់បានប្រពន្ធថ្មីនិងប្រមូលយកទ្រព្យសម្បត្តិទាំងអស់បុរសជាប្តីរូបនេះ ដាច់ចិត្តសម្លាប់ប្រពន្ធខ្លួនឯងទាំងដែលមានកូនម្នាក់ហើយដោយសម្លាប់លើកទី1មិនស្លាប់ហើយក៏តែងពោះមួយក្បាលទៀតឲ្យសម្លាប់ប្រពន្ធខ្លួនឯងនោះពេលនេះគាត់ស្លាប់តាមក្តីប្រាថ្នារបស់ខ្លួនប៉ុន្តែចុងក្រោយក៏ត្រូវបានសមត្ថកិច្ចស៊ើបអង្កេតចាប់ខ្លួនបញ្ជូនទៅតុលាការដើម្បីកាត់ទោសតាមផ្លូវច្បាប់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា